ថ្ងៃនេះរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកជាប្រភពផ្សាយវិទ្យុស៊ីអឹមអិនបណ្ដាញផ្សាយព័ត៌មានកម្ពុជាផ្សាយជាខេមរៈភាសាជាបឋមនាងខ្ញុំវុតតីអ្នកស្រីមឿងតុងនិងសហការីយើងខ្ញុំដតីទៀតសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃសុក្រទី10ខែកុម្ភៈគ្រិស្តសករាជ2017ដែលត្រូវនឹងថ្ងៃ 4960 នៅព្រឹកថ្ងៃសុក្រនេះដែរយើងខ្ញុំនឹងមានព័ត៌មាននិងបទវិភាគសំខាន់មួយទៀតផ្ដោតអំពីខ្មែរអ្នកជាតិនិយមនៅក្រៅស្រុកមិនសក់ចិត្តឲ្យបរទេសលេបយកកម្ពុជាបានជាដាច់ខាតលោកណថាបណ្ឌិតរតិពលមានព័ត៌មានសំខាន់អំពីគម្រោងបើកមហាសន្និបាតកំពូលខ្មែរឯនេះសមុទ្រដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃសុក្រនេះទៅតាមលំដាប
ជាកិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុស៊ីមអិនប្រកបរលំថ្ងៃសុកនេះមានខ្ញុំសោមាសូមជូនខ្លឹមសារប្រសាទៅតាមលំដាប់ដូចតទៅ អង្គការមួយលើកឡើងថាគណៈបកកណ្ដាលអំណាចបានព្យាយាមប្រើគ្រប់មធ្យោបាយដើម្បីបំបែកនិងឈានទៅដល់ការរំលាយគណៈបកប្រឆាំងទៀតបើសិនចាំបាច់នៅមុននឹងឬក្រោយពេលបោះឆ្នោតជាតិខាងមុខរបាយការណ៍អង្គការវេទិកាអនាគតចិនឆៃនៅថ្ងៃទី7ខែកុម្ភៈលើកឡើងថាគណៈបកប្រជាជនកម្ពុជារបស់លន់យុរ៉ុបមន្ត្រីហ៊ុនសែនបានព្យាយាមប្រើប្រាស់គ្រប់មធ្យោបាយនិងកលល្បិចដើម្បីបំបាត់ប្រជាប្រិយភាពរបស់បកប្រឆាំងតាមរយៈបណ្ដឹងផ
ក្រុមមកនៅថ្ងៃទី26ខែតុលាឆ្នាំ2015បំណាងរាជបព្រឆាងពីរូបគឺលោកញ័រចម្រើនលោកកុងសុភាត្រូវបានមនុស្សមួយក្រុមដែលខ្លាចជាអង្គរៈរបស់លោកហ៊ុនសែនប្រួតវាយរងរបួសធ្ងន់នៅមុខរដ្ឋសភាជាតិខណៈមានការតវ៉ាទម្លាក់លោកកឹមសខាចេញពីដំណែងអនុប្រធានសភា របាយការណ៍នេះបានលើកយកករណីលោកសំរៀងស៊ីដែលរងបណ្ដឹងជាច្រើនដោយជាបណ្ដឹងបរិហាគេពីរដ្ឋមន្ត្រីការបរទេសលោកហៅណាំហុងបាត់ញុះញង់និងសំគំនិតតេតិននិងលោកហុងសុខួររួមទាំងការដកអភ័យឯកសិទ្ធិសមាជិកសភារបស់លោកចំណែកអនុប្រធានបកលោកកឹមសខាក៏ទទួលរងបណ្ដឹងពាក់ព័ន្ធនឹងរឿងអាស្រូវផ្លូវភេទដល់ជំរងចម្រាស់និងត្រូវសំងំលាក់ខ្លួនក្នុងទីសហការរបស់គណៈបកអរិយពលជាង3ខែ បើតាមរបាយការណ៍ដើម្បីបន្ថយឥទ្ធិពលគណៈបកប្រឆាំងបន្ថែមទៀតគណៈបកកណ្ដាលអំណាចបានចងមិត្តភាពជាមួយនឹងគណៈបកចាស់ឬក៏គណៈបកតូចៗដែលទៅនឹងបង្កើតថ្មីដែលខ្លួនគិតថាមានប្រយោជន៍ដើម្បីបំបីសម្លេងនិងវាយប្រហារគណៈបកប្រឆាំងមុនបោះឆ្នោតមកដល់លើពីនេះទៀតនៅក្នុងកិច្ចប្រជុំសភាពេញអង្គមួយដែលគ្មានដំណើររីបកប្រឆាំងចូលរួមសោះនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានធ្ងន់ធ្ងរដោយសម្ដៅទៅលើលោ
ប្រធានវេទិកាអនាគតលោកអ៊ូវិរៈបានឲ្យដឹងថា ការប្រមានធ្វើវិសោធនកម្មច្បាប់ដើម្បីលុបសម្លេងប្រធានមតិភាគតិចគឺធ្វើឡើងគ្រាន់ដើម្បីបង្ខំឲ្យគណៈបកប្រឆាំងទទួលយកការចរចាណាមួយប៉ុណ្ណោះដោយលោកថាបកកាន់អំណាចមិនទាន់ឈានទៅដល់ការចង់រំលាយគណៈបកប្រឆាំងនោះទេព្រោះយល់ថាគ្មានប្រយោជន៍ឬនាំឲ្យខាតបង់ លោកអ៊ូវិរៈលើកឡើងថាគណៈបកកណ្ដាលអាចនឹងរំលាយបកប្រឆាំងលុះត្រាស្ថិតក្នុងកលៈទេសៈចាំបាច់ឬជាជំរើសចុងក្រោយដែលបកកណ្ដាលប្រើនៅមុនឬក៏ក្រោយពេលបោះឆ្នោត
លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានចរចាចោលរបាយការណ៍នោះថាពុំត្រឹមត្រូវដោយលោកថាការការប្រែច្បាប់ស្ដីពីគណៈបកនយោបាយធ្វើឡើងតែចំពោះបុគ្គលសំរងស៊ីដែលមានទស្សនៈនោះលោកបន្តថាគណៈបកកាន់អំណាចមិនមានចេតនារំលាយបកប្រឆាំងមុនការបោះឆ្នោតដោយការចោទប្រកាន់ឡើយ លោកអេឆៃអៀងតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមកដល់ថាគណៈបកប្រឆាំងនិងមិនងាយបាត់បង់នោះទេដោយលោកថាគណៈបកសង្គ្រោះជាតិកាត់ចែងពីការគ្រប់គ្រងនិងការចង់បានរបស់ប្រជាពលរដ្ឋអង្គការប្រតិការអនាគតថាគណៈបកកាន់អំណាចគួរភ្ញាក់រលឹកថាអ្វីៗផ្លាស់ប្ដូរហើយចាប់តាំងពីការបោះឆ្នោតឆ្នាំ2013នឹងថាចលនាយុវជនស្រេកឃ្លានលទ្ធិប្រជាធិបតេយ្យនិងធ្វើការផ្លាស់ប្ដូរក្បាលម៉ាស៊ីនដឹកនាំនៅថ្ងៃណាមួយជាក់
ដែលអាចជាប្រយោជន៍ដល់ប្រជាពលរដ្ឋដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យ វត្តជៀមបានបំរើប្រជាជាតិខ្មែរ ខ្លួនអ្នកនាងមនៈស្ដាប់ជាទីមេត្រីដែលមានចំនួនដីធ្លីរ៉ាំរ៉ៃនៅក្នុងខេត្តកោះកុងបន្តការទាមទារសំណងពីក្រុមហ៊ុនពីរដែលបានរំលោភយកដីធ្លីរបស់ពួកគាត់ខណៈដែលមន្ត្រីរដ្ឋាភិបាលសន្យាខិតខំដោះស្រាយបញ្ចប់ចំនួននោះខ្លះនៅក្នុងសន្និសីទសារព័ត៌មាននៅវត្តសាមគ្គីរាំងសីកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2017ដំណាងប្រជាពលរដ្ឋអ្នកស្រីផៅញឿនបានមានប្រសាសន៍ថាប្រជាពលរដ្ឋទាំង170គ្រួសារ សម្រាប់បន្តថាការសម្រេចចិត្តបន្ថយការទាមទារសំណងនេះនៅសារប្រជាពលរដ្ឋចង់ឲ្យឆាប់ទទួលបានដំណោះស្រាយខណៈចំនួនអូសបន្លាយយូរឆ្នាំហើយពួកគាត់កំពុងជួបបញ្ហាជីវភាពខ្លាំងអ្នកស្រីបានរៀបរាប់ពីទុក្ខលំបាកថាការស្នាក់នៅភ្នំពេញដើម្បីតវ៉ានោះពួកគាត់ខ្វះខាតស្បៀងអាហារហូបចុកខ្វះទឹកស្អាតប្រើប្រាស់កូនៗកើតជំងឺផ្សេងៗនិងមិនត្រឹមតែប៉ុណ្ណោះអ្នកខ្លះជួបនឹងគ្រោះថ្នាក់ចរាចរណ៍គោអ្នកភូមិម្
ហើយក៏បានបញ្ជាក់ថាការបន្តការទារសំណងដូចនេះហើយនៅតែគ្មានដំណោះស្រាយទៀតនោះពួកគាត់នឹងនាំគ្នាហាយក្បួនទៅកិច្ចប្រជុំអន្តរការណ៍កម្ពុជា-លោកនាយករដ្ឋមន្ត្រីជួយដោះស្រាយ អនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីលោកទេពធុនបានដឹងថាលោកបានទទួលយកសំណើរបស់ប្រជាពលរដ្ឋដែលសុំបន្ថយការទាមទារសំណងទៅវិភាក្សាជាមួយនឹងភាគីក្រុមហ៊ុនប៉ុន្តែលោកថាទទួលបានលទ្ធផលយ៉ាងណានោះលោកមិនហ៊ានសន្យានោះទេតែយ៉ាងណាលោកថារដ្ឋាភិបាលនឹងព្យាយាមចរចាជាមួយនឹងភាគីក្រុមហ៊ុនដើម្បីដោះស្រាយបញ្ចប់ចំនួននេះឲ្យបានឆាប់ គូបញ្ជាក់ថាប្រជាពលរដ្ឋខេត្តកោះកុងប្រមាណ100គ្រួសារនៅស្រុកស្រែអំបិលនិងស្រុកបទុមសាគរមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនកោះកុងស៊ូហ្គើនិងក្រុមហ៊ុនកោះកុងផ្លែនផេនសិនឡើងមកស្នាក់នៅវត្តសាមគ្គីរៀងសេចក្នុងរាជធានីភ្នំពេញជាមួយខែហើយដើម្បីតវ៉ារកដំណោះស្រាយចំនួននីតិ ស្លាវធោបានសម្រេចច្រានចោលបណ្ដឹងរបស់មេធាវីកាលពីក្តីលោកសំរៀងស៊ីដែលប្រឹងជំទាស់នឹងសាលក្រមស្លាដំបូងរាជធានីភ្នំពេញដែលបង្គាប់ឲ្យលោកបង់ប្រាក់25,000រៀលបន្ទាប់ពីរកគុណថាលោកហ៊ុនសែនពេញឡែក Facebook ស្លាដំបូងរាជធានីភ្នំពេញកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2016បានប្រកាសសាលក្រមកំបាំងមុខបង្គាប់ឲ្យមេដឹកនាំគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួនលោកសំរៀងស៊ីបង់ប្រាក់សរុប 25,000 រៀលទៅលោកសំសឿនជាប្រធានខត្តកាល័យគណៈបកប្រជាជនកម្ពុជាក្នុងនាមជាដើមបណ្ដឹងនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2017នេះប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាឧទ្ធរលោកសំរិទ្ធសុផលបានសម្រេចដំកល់សាលក្រមរបស់សាលាដំបូងរាជធានីភ្នំពេញទុកជាបានការដដែលតែលោកបើកផ្លូវឲ្យលោកសំរៀងស៊ីមានសិទ្ធិប្តឹងជំទាស់ទៅកំពូលនៅទុករយៈពេលឲ្យមួយខែតំណាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកសំសឿនបានប្រាប់អ្នកសារ
នេះ
ខ្ញុំពេញចិត្តហើយដែលតឡាការសាលាដំបងរាជធានីភ្នំពេញក៏ដូចជាសាលាតនៅថ្ងៃនេះបានប្រកាសស្រាវជ្រាវតាមផ្ដាំទីតួលោកសំស៊ីអំពីបាត់វរហាគេជាសាធារណៈដែលជាប្រើប្រាស់នៃឈ្មោះរបស់ខ្ញុំក្នុងនាមជាប្រធានក្រុមការងារគេហទំព័រ Facebook ខ្ញុំជាមេភិមិនអាចទទួលយកបានទេចំពោះសារិកាសម្រាប់បង្កលនេះហើយមេភិការពៀននឹងពិភាក្សាជាមួយឯកឧត្តមហើយនឹងរៀបចំបណ្ដឹងសារទុកមួយដើម្បីបណ្ដឹងសារទុកទៅតុលាការកម្ពុជាដើម្បីឲ្យតុលាការកម្ពុជានឹងពិនិត្យអំពីសេចក្តីសម្រេចនេះឡើងវិញហើយនឹងសម្រេចឡើងវិញបាទដល់ពេលណាដោយសារយើងឃើញសារិកានេះជាសារិកាកម្មងមុខហើយកាត់ទុកជាចំពោះមុខហើយយើងនឹងរៀបចំពេលវេលាមួយសមស្របទៅតាមការកំណត់របស់ច្បាប់ដោយសារច្បាប់គឺទុករ
ការបិទការទី9ខែមីនាឆ្នាំ2016របស់លោកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទិញឡាយអ្នកគ្រប់គ្រងខ្លាំងខ្លាយនៅលើ ចលនានេះមនស្សដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅប្រព្រលឹមថ្ងៃសុក្រនេះដែលរីកាជួរនៅនាងខ្ញុំសោមាសូមបញ្ជាក់ត្រឹមតែប៉ុណ្ណេះវិទ្យុស៊ីមអិនជាសម្លេងអ្នកជាតិនិយមលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីវិទ្យុស៊ីមអិននៅមានសេចក្តីរាយការណ៍សំខាន់មួយទៀតសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បន្តទៅតាមលំដាប់ដោយមេត្រី ឆ្លៀតក្នុងឱកាសនេះយើងខ្ញុំជាក្រុមស្ម័គ្រចិត្តនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់នៅគ្រប់ទិសទីដែលនៅតែបន្តការគាំទ្រវិលមកតាមដានស្ដាប់កម្មវិធីផ្សាយប្រចាំថ្ងៃនៃវិទ្យុ CMN បាទទោះបីជាក្នុងអំឡុងពេលមួយសប្ដាកន្លងមកយើងខ្ញុំមានភាពយឺតយ៉ាវខ្លាំងក្នុងការចេញផ្សាយឲ្យបានទៀងទាត់តាមលំដាប់នៃថ្ងៃនីមួយៗដើម្បីឲ្យលោកអ្នកនាង
ក្នុងប្រទេសកម្ពុជានិងនៅឯបរទេសក្តីយើងខ្ញុំសូមជម្រាបជូនថាបើទោះបីជាយើងខ្ញុំម្នាក់ម្នាក់ឬទាំងអស់គ្នារងបញ្ហាលំបាកលំបិនខ្លាំងទាំងក្នុងជីវភាពគ្រួសារឬក្នុងការបំពេញបេសកកម្មស្វែងរកព័ត៌មានពិតដើម្បីយកមកផ្សាយជូនលោកអ្នកនាងអត់បានជ្រាបយ៉ាងណាក៏ដោយក៏យើងខ្ញុំនៅតែបន្តការបដិញ្ញាចិត្តខ្ពស់ នៅតែបន្តកិច្ចសាមគ្គីរួមគ្នាជានិច្ចក្នុងការបំពេញកិច្ចការស្ម័គ្រចិត្តអមរាវិទ្យុសៀមអិនតទៅទៀតឲ្យបានកាន់តែប្រសើរព្រោះថាបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរពិសេសខ្មែរនៅក្នុងស្រុកកំពុងស្រេកឃ្លានខ្លាំងណាស់នៅព័ត៌មានពិតដែលព័ត៌មានពិតភាគច្រើនដែលសំខាន់ចំពោះអាយុជីវិតនៃប្រជាជាតិខ្មែរនៅតែបន្តរងការបំបិតរងការគៀបសង្កត់រងការផ្សាយបន្លំ ខ្មែរអ្នកជំនាញយុវភាគច្រើននៅតែបន្តរងការគម្រាមកំហែងរងការចាប់ប្រកាន់ចាប់ដាក់គុកនិងរងការបាញ់សម្លាប់ព័ត៌មានពិតទាំងនោះហើយគឺជាព័ត៌មាននិងកម្មវិធីប្រចាំសប្តាហ៍ដែលវិទ្យុសៀមអិនគ្រោងនឹងរៀបចំចេញផ្សាយជាបន្តបន្ទាប់នៃនាទីប្រចាំសប្តាហ៍ថ្មីៗបន្ថែមទៀតពិសេសចាប់ពីឆ្នាំបោះឆ្នោតពី2018ទៅដល់ឆ្នាំ2018ខាងមុខអ្វីដែលសំខាន់នោះគឺយើងខ្ញុំផ្ដោតច្រើនទៅលើព័ត៌មានដែលខ្មែរហៅថារសើ
ียปอดมีนลมอัดอัมพีระบายการระบาดองค์การ global witness ได้อัมพีสาชีวกรรมระบาดตะโกนหุ่นคือหุ่นสายหนึ่งยึดผ่านเตียงปรำปีสันดานระบาดโลกรวมเตียงปะปุถนาดักนอมจอนขบวนระบาดโลกได้รองการจับทางบรรยกเศรษฐกิจระบาดประเทศจิตกรรมปุจิตอย่างมุ่ยหมกเฟื่องจิตกรรมเสร็จตอคลุนให้บำราโกลโยบายบริเตขนมกาปงริกอำนาจเศรษฐกิจหนึ่งตึกใดยังขยมเมียนเวียดนามสำคัญได้เห็นทวีปบัตวิเพียได้อัดสนใจหมดนั่งโจรวมปิจารณาเวทเนื้อเลือประเทศบัตนี้จุนจีริบ
បន្ថែមលើនេះយើងខ្ញុំក៏នឹងមានវាគ្មិនសំខាន់សំខាន់ជាច្រើនទៀតដែលនឹងផ្ដល់ព័ត៌មានប្លែកៗលម្អិតផងដែរអំពីថាតើមានព្រឹត្តិការណ៍ប្លែកៗធំៗគួរឲ្យកត់សម្គាល់អ្វីខ្លះដែលបានកើតឡើងចំពោះប្រជាជាតិខ្មែរនឹងប្រទេសកម្ពុជាក្នុងអំឡុងពេល1ឆ្នាំដំបូងនៃឆ្នាំ1990ពេលដែលកងទ័ពយួនចូលឈ្លានពានប្រទេសកម្ពុជានិង1ឆ្នាំដំបូងនៃឆ្នាំ1990ពេលដែលពួកខ្មែរក្រហមប៉ុលពតបានឡើងក្តាប់អំណាច លោកអ្នកនាងបានជ្រាបស្រាប់ខ្លះហើយថាប្រជាពលរដ្ឋខ្មែររាប់លាននាក់បានដឹងបានឮបានឆ្លងកាត់បានជ្រាបអំពីព័ត៌មានទាំងនេះខ្លះបានឃើញព្រឹត្តិការណ៍សំខាន់ៗទាំងនោះក៏ប៉ុន្តែព័ត៌មានពិតទាំងនេះនៅរាយប៉ាយកប់តែក្នុងខ្លួននៃបុគ្គលម្នាក់ៗដែលជាជនរួមជាតិរបស់យើងខ្ញុំនៅគ្រប់ទិសទីដោយពុំបានប្រមូលយកមកកត់ត្រារួមដើម្បីទុកជូនកូនខ្មែរជំនាន់នេះនិងជំនាន់ក្រោយឲ្យបានដឹងជាផ្លូវការនោះទេ អ្វីដែលគួរឲ្យកត់សម្គាល់នោះត្រង់ថាខ្មែរគ្រប់រូបដែលជាសាក់សីរស់រាប់លាននាក់បច្ចុប្បន្នគឺម្នាក់ម្នាក់កំពុងមានជំនាញយុយ៉ាងតិច40ឆ្នាំហើយសួរថាចុះបើសាក់សីរស់ទាំងនេះស្លាប់បាត់អស់ទៅតើកូនខ្មែរជំនាន់ក្រោយបានដឹងការពិតអ្វីខ្លះកម្រិតណាបើគ្មានសំណើឯកសារកត់ត្រាឲ្យបានលម្អិតជាផ្លូវការផងនោះហើយបានដឹងត្រឹមតែនិយាយឮតៗគ្នាប៉ុណ្ណោះបើមិនដឹងច្បាស់បែបនេះ ការងារយ៉ាងមិនទៅក្នុងការដែលអាយ៉ងនឹងបរទេសឆ្លៀនពៀនបន្លែបន្លំកែប្រែប្រវត្តិសាស្ត្រជាតិបន្តបោកប្រាស់កូនខ្មែរបាននៅចំនួនថ្មីទៀតនោះជាក់ស្ដែងកម្ពុជាក្រោមជាដែនដីរបស់ខ្មែរក៏ប៉ុន្តែសប្តាហ៍ថ្ងៃកូនខ្មែរភាគច្រើនមិនស្គាល់ភូមិសាស្ត្រទឹកដីដូនតាយើងនេះទេហើយព្រមទទួលស្គាល់ថាកម្ពុជាក្រោមជាដែនដីនៃប្រទេសវៀតណាមនិងបានចាត់ទុកថាខ្មែរក្រោមជាយួនផ្ទុយទៅវិញគេនាំគ្នាទទួលស្គាល
ពោយូយូគង់តែជឿហេតុនេះដើម្បីកុំឲ្យនរណាគេពោយើងបានតរតែខ្មែរបច្ចុប្បន្នក៏ត្រាព័ត៌មានពិតរបស់ជាតិយើងទុកហើយរួមគ្នាផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅក្នុងចំណោមយើងជាខ្មែរនៅគ្រប់ច្រកល្ហកឲ្យបានដឹងឮជាប់ជាប្រចាំកុំឲ្យកូនខ្មែរចាញ់បោកគេទៀតបានត្រង់នៃនេះហើយទើបយើងខ្ញុំក្នុងនាមជាអ្នកសារព័ត៌មានឯករាជ្យមិនយកជាតិធ្វើចំនួនដើម្បីចំណេញបំរើប្រយោជន៍បុគ្គល ទើបយើងខ្ញុំបន្តរួមគ្នាបំពេញបេសកកម្មដោយស្ម័គ្រចិត្តឥតកម្រៃស្វែងរកនិងផ្សាយព័ត៌មានពិតតទៅទៀតដើម្បីជូនជាប្រយោជន៍រួមដល់ប្រជាជាតិខ្មែរនិងប្រទេសកម្ពុជាយើងខ្ញុំសូមបញ្ជាក់ជូនជាថ្មីថាការដែលលោកអ្នកនាងនៅគ្រប់ទិសទីនៅតែបន្តអធ្យាស្រ័យចំពោះភាពរអាក់រអួលនិងយឺតយ៉ាវរបស់យើងខ្ញុំក្នុងការចេញផ្សាយប្រចាំថ្ងៃហើយលោកអ្នកនាងនៅតែវិលមកតាមដានស្ដាប់ជាបន្តគឺនេះហើយជាកម្លាំងចលករមួ
ស្វែងរកព័ត៌មានពិតតទៅទៀតដើម្បីប្រមូលនិងចងក្រងឲ្យបាននូវព័ត៌មានពិតផ្សាយជូនលោកអ្នកនាងឲ្យបានជ្រាបជាទីសន្តាប់យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងមិត្តអ្នកស្ដាប់នៅគ្រប់ទិសទីគ្រប់ឋានៈនិងគ្រប់និន្នាការនយោបាយដែលមានឆន្ទៈស្មោះត្រង់ពិតប្រាកដចំពោះជាតិមាតុភូមិកម្ពុជាសូមឲ្យបានប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការនៅគ្រប់ទិសទីនិងនៅគ្រប់ទិវារាត្រី វិទ្យុ CMN គឺជាសេចក្តីសង្ឃឹមតែមួយគត់របស់លោកអ្នកនាងគឺជាប្រភពផ្សាយព័ត៌មានពិតអំពីបញ្ហាវិបត្តិសង្គមខ្មែរនៅកម្ពុជាលោកអ្នកនាងមិនស្ដាប់ជាទីមេត្រីដើម្បីកំដរបរិយាកាសនៅពេលនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងស្ដាប់សំនៀងរបស់អធិរាជសម្លេងមាសលោកស៊ីនស៊ីសមុទ្រដែលជាអតីតតារាចម្រៀងខ្មែរដ៏កំពូលបំផុតមួយរូបនៅកម្ពុជាលោកបានច្រៀងចម្រៀងមួយបទដែលមានចំណងជើងថានាគពាន់អស់ពឹសទុកជាបណ្ដំ
ស្រុក 1ឆ្នាំបានដឹងថាអង្គការអំនីអ៊ីនធឺណាសិនណលលោកនាយករដ្ឋមន្ត្រីសហការីរបស់លោកកំពុងសហការជាមួយនឹងអង្គការសង្គមស៊ីវិលខ្មែរដទៃទៀតទាំងនៅសហរដ្ឋអាមេរិកនិងនៅបរទេសតាមប្រទេសសំខាន់ៗមួយចំនួនហ្នឹងដើម្បីនឹងរៀបចំមហាសន្និបាតកំពូលមួយសម្រាប់ខ្មែរអ្នកជាតិនិយមនៅអានីសមុទ្រតែមុននឹងជូនវេទិកាពន្យល់ ក្បោះក្បាយថាតើអង្គមហាសន្និបាតអង្គកំពូលនេះមានសារៈសំខាន់យ៉ាងម៉េចចំពោះប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏ដូចជាប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាប្រជាជាតិខ្មែរនោះនឹងខ្ញុំមើលគុំជាដំបងសូមជម្រាបសួរលោកថាបណ្ឌិតរិទ្ធិពលជំនន់សិនជម្រាបសួរលោក
ជំរាបសួរអ្នកស្រីមិនតំបាទចាអរគុណលោកជំរាបសួរហើយសូមអញ្ជើញលោកជំរាបលោកអ្នកស្ដាប់ថាតើអង្គមហាសន្និបាតដែលលោកនឹងរៀបចំនៅពេលណាហើយផ្ដោតលើប្រធានបទអ្វីធ្វើនៅទីណាមានសារៈសំខាន់យ៉ាងម៉េចចំពោះប្រជាពលរដ្ឋខ្មែរយើងណាចាលោកសូមអញ្ជើញលោក បាទតំជំរាបសួរអង្គលោកអ្នកខ្មែរសហជីពជុំវិញពិភពលោកទាំងអស់បាទជានាទីបកស្រាយនៅក្នុងវិភាកិច្ចព្រមព្រៀងក្រុងប៉ារីសនៅសប្តាហ៍នេះដែលយើងរៀបរាប់វិភាកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ1961អំពីកម្ពុជាយើងនោះបាទថ្ងៃនេះយើងមានកិត្តិយសសូមជម្រាបនិងប្រកាសថាយើងនឹងរៀបចំ ហើយ
ยังมาคลาสให้เรียนการประตูของเราอย่างคลาสระยะ
ខ្ញុំធ្វើការជួបជុំគ្នានៅកន្លែង
ทำมันแต่เอาลูกเหลือค่าริบาลูกเท่าแต่เขาเอา
ចាសសូមមកជម្រាបលោកអនថាបណ្ឌិតរិទ្ធិពលចាលោកអ្នកនាងមនស្សនាប់ទីទីមេត្រីយើងខ្ញុំសូមរំលឹកជូនថានៅរៀងរាល់ថ្ងៃសុខប្រធានអង្គការសង្ឃៈប្រជាជាតិយើងលោកអនថាបណ្ឌិតរិទ្ធិពលតែងតែមានបទវិភាកស៊ីជម្រៅផ្ដោតលើប្រធានបទសំខាន់ដែលផ្ដោតជាប្រយោជន៍រួមជូនដល់ប្រជាជាតិខ្មែរនិងមិត្តភូមិកម្ពុជាសូមលោកអ្នកនាងកុំភ្លេចវិលមកតាមដានស្ដាប់កុំឲ្យខាននៅរៀងរាល់ថ្ងៃសុខសូមអរគុណ ដើម្បីកុំឲ្យស្រ្តីលើទឹកដីនិងបំបត្តិទូសាសខ្មែរបានតើតែកម្ពុជាគោរពឲ្យបានត្រឹមត្រូវជាប់ជាប្រចាំនៅកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជាថ្ងៃទី23តុលាឆ្នាំ1991
ยังมดเนสดาจิตติเมตรัยมดนังบรรจับการวิธีพสายในประเทศนี้เนียงขยมวัดไตนังสหการไรรบายยืนขยมสมบูรณ์ทรงดาวัดโทสะสัตขนงโลกสมอจุยตามทายเรศาลงเนียมดเนสดาจังอ๋อสมอประกอบใต้สกดัยศักดิ์เสรีสุสใดนังโจกใจกรุบจมเหียนยืนขยมอกุลนังส้มจมรีบเลี่ย ខ្ញុំជាក្រុមសមាជិកនៃវិទ្យុស៊ីអឹមអិនសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកអ្នកនាងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្ដល់វិភាគទានជាថវិការសម្ភារៈនិងជាកម្លាំងកាយចិត្តមតិយោបល់ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ